ស្នេហ៍ជនអគ្គនាយកដ្ឋានពន្ធដារនៅក្នុងត្រីមាសទី1នៃឆ្នាំ2024នេះគឺប្រមូលចំណូលពន្ធអាករគ្រប់ប្រភេទបានចំនួន 7,767 billion rial ត្រូវនឹងប្រមាណ 1,917 លានដុល្លារសហរដ្ឋអាមេរិកស្មើនឹង 46% នៃផែនការច្បាប់ស្តីពីហិរញ្ញវត្ថុសម្រាប់ការគ្រប់គ្រងឆ្នាំ2024អាដាមកងវិបលរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីនិងជាប្រតិភូរាជរដ្ឋាភិបាលទទួលបន្ទុកជាអគ្គនាយកនៃអគ្គនាយកដ្ឋានពន្ធដារបានលើកឡើងក្នុងកិច្ចប្រជុំបូកសរុបលទ្ធផលប្រមូលផ្ដុំពន្ធដារប្រចាំខែមិថុនាប្រចាំឆមាសទី1ឆ្នាំ2024នៅថ្ងៃទី24ខែកក្កដាឆ្នាំ2024នេះថាចំពោះលទ្ធផលប្រមូលចំណូលពន្ធនៅក្នុងខែមិថុនាឆ្នាំ2024នេះចំណូលពន្ធអាករគ្រប់ប្រភេទដែលអគ្គនាយកដ្ឋានពន្ធដារប្រមូលបានជាក់ស្ដែងតាមប្រព័ន្ធគ្រប់គ្រងទិន្នន័យចំណូលអនឡាញមានចំនួន10000ពលានរៀលត្រូវជាង248លានដុល្លារស្មើនឹង 76% នៃផែនការច្បាប់ស្តីពីហិរញ្ញវត្ថុសម្រាប់ការគ្រប់គ្រងឆ្នាំ2024ក្នុងនោះបើគិត6ខែក្នុងឆ្នាំ2024វិញឃើញថាចំណូលពន្ធអាករដែលអគ្គនាយកដ្ឋានពន្ធដារប្រមូលបានជាក់ស្ដែងតាមប្រព័ន្ធគ្រប់គ្រងទិន្នន័យចំណូលអនឡាញរបស់អគ្គនាយកដ្ឋានពន្ធដារមានចំនួនជាង 7,767 ពលានរៀលត្រូវនឹងប្រមាណ 1,917 លានដុល្លារស្មើនឹង 46% នៃផែនការច្បាប់ស្តីពីហិរញ្ញវត្ថុសម្រាប់ការគ្រប់គ្រងឆ្នាំ2024ជុំវិញវិស័យពន្ធដារនេះអាដាមអគ្គបណ្ឌិតសភាចារអូនពាន់មនីរដ្ឋឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុជំរុញឲ្យអគ្គនាយកដ្ឋានពន្ធដារអនុវត្តនូវវិធានការនិងជាយុទ្ធសាស្ត្រសំខាន់ៗដូចជាបន្តពង្រឹងការផ្សព្វផ្សាយនិងការអនុវត្តប្រកបដោយការយកចិត្តទុកដាក់នូវវិធានការលើកទឹកចិត្តនិងសម្រួលផ្នែកពន្ធដារជូនវិស័យឯកជនបន្តរៀបចំនិងធ្វើបច្ចុប្បន្នភាពវិខិតបទដ្ឋានគតិយុត្តប្រកាសសេចក្តីណែនាំឬសេចក្តីជូនដំណឹងពង្រឹងការយកចិត្តទុកដាក់ខ្ពស់ទៅលើគុណភាពនៃការផ្តល់សេវានិងលើកកម្ពស់ប្រសិទ្ធភាពការងាររបស់ខ្លួនបន្តជំរុញនិងបង្កើនល្បឿននៃការធ្វើបរិវត្តកម្មរដ្ឋបាលសារពើពន្ធនិងបន្តធ្វើទំនើបកម្មប្រព័ន្ធបច្ចេកវិទ្យាព័ត៌មាននិងកម្មវិធីប្រកបដោយស្មារតីបុរេសកម្មតាមរយៈការអភិវឌ្ឍនិងធ្វើបច្ចុប្បន្នភាពនិងអភិវឌ្ឍប្រព័ន្ធបច្ចេកវិទ្យាព័ត៌មាននិងហេដ្ឋារចនាសម្ព័ន្ធគ្រប់គ្រងរួមជាមួយនឹងការពង្រឹងសមត្ថភាពមុខងារវិភាគទិន្នន័យបន្ថែមទៀតដើម្បីបន្តជំរុញបង្កើនកម្រិតអនុលោមភាពការពើពន្ធដោយធ្វើយ៉ាងណាឲ្យមានភាពងាយស្រួលនៅក្នុងការបំពេញកាតព្វកិច្ចពន្ធដារប៉ុន្តែពិបាកនៅក្នុងការគេចវេះតាមរយៈការបន្តអភិវឌ្ឍបន្ថែមនៅមុខងារមួយចំនួនក្រៅពីវិធានការខាងលើអាដាមអគ្គបណ្ឌិតសភាចារបានជំរុញឲ្យពង្រឹងការងារចុះបញ្ជីពន្ធដារធ្វើបច្ចុប្បន្នភាពព័ត៌មានសហគ្រាសនិងបន្តកិច្ចសហការជាមួយនឹងក្រសួងពាណិជ្ជកម្មពាក់ស្ថាប័នដែលពាក់ព័ន្ធដើម្បីចូលរួមកែលម្អនិងជំរុញការងារចុះបញ្ជីសហគ្រាសតាមថ្នាក់បច្ចេកវិទ្យាព័ត៌មានឲ្យមានកាន់តែមានប្រសិទ្ធភាពនិងមានភាពគ្រប់ជ្រុងជ្រោយតាមរយៈការពិនិត្យនិងស្វែងរកដំណោះស្រាយចំពោះបញ្ហាប្រឈមនានាជាពិសេសបន្តជំរុញលើការរៀបចំចរចានិងពង្រីកវិសាលភាពនៃកិច្ចព្រមព្រៀងស្តីពីការលុបបំបាត់ការយកពន្ធត្រួតគ្នាជាមួយនឹងបណ្ដាប្រទេសនានារួមជាមួយនឹងការបន្តរៀបចំលិខិតបទដ្ឋានគតិយុត្តនិងផែនការសកម្មភាពដើម្បីគ្រប់គ្រងការអនុវត្តវិធានការនានាពាក់ព័ន្ធទៅនឹងពន្ធដារដូចមានកំណត់នៅក្នុងយុទ្ធសាស្ត្រជាតិស្តីពីការអភិវឌ្ឍសេដ្ឋកិច្ចក្រៅប្រព័ន្ធ2023-2028ជាដើម